ពេលវេលាមកដល់ហើយដែលអស់លោកត្រូវផ្ដល់ឲ្យខ្ញុំនៅឈ្មោះវរៈជនដកដងដំបំផុតចំនួន 2 ឬ3បងហាត់បង្រៀនព្រៀនបដៅបុត្រានៃខ្ញុំល្អពុនពេកណាស់ឥឡូវអស់ពីសម្ដេចជវិននុតទៅត្រូវអស់លោកជ្រើសរើសវរៈបរោះជាតិយើងមួយអ្នកទៀតដើម្បីបំពេញភារកិច្ចជំនួសសម្ដេចជវិននុតក្នុងឋានៈជា គ្រូបាទជាអប់រំបុត្រានៃខ្ញុំសូមលោកអង្គធលីប្របត្តិជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទ្រង់ព្រះរាជមេត្តាទទួលអំពីយើងខ្ញុំសមាជិកនៃព្រះរាជរដ្ឋាភិបាលនៅយបល់ដ៏ស្ដួយស្ដាងដោយតទៅនេះវីរៈបរិះនៃចិត្តខ្មៃពីអ្នក អាចទទួលបានអំពីព្រះករណាជាអមចាស់ជីវិតតំកល់លើត្បូងនៅមហាកិត្តិយសកន្ធនៈជាគ្រូបាទជាអបរំបរិជ្ជបត្រាព្រះនាមឥន្ទ្រាពុងមួយឯឧត្តមសេនាប្រមុខឧត្តមអតីតមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទហើយបច្ចុប្បន្នកាលនេះមានមុខងារជារដ្ឋមន្ត្រីព្រះបរមរាជវាំងពីឯឧត្តមសេនាប្រមុខធម្មៈ រដ្ឋមន្ត្រីការពិជាតិនិងជាមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទឯឧត្តមទាំងពីរនេះបានទទួលអំពីល្អងធូលីប្រាបាទនៅក្រមងារកំពូលជាវីរៈបុរសការពារឯករាជ្យនិងបូរណភាពនៃប្រជាណាចក្រកម្ពុជាដោយបានជាបន្តបន្ទាប់គ្នាវាយទ័ពខ្មាំងសត្រូវឆ្លៀនពៀន ឲ្យវាបាក់ស្បាតរតនត្រណៃពីទឹកដីដ៏ពិសិដ្ឋនៃមេត្តាភូមិខ្មែរអស់លោកខ្ញុំសូមអរគុណដែលថ្វាយនៅឈ្មោះវិរៈបរោះ២គ្មាន៣សេនាប្រមុខឧត្តមតមកសេនាប្រមុខធម្មៈចេះការពីប្រទេសយើងឲ្យគង់វង្សនៅទឹកដីមិនឲ្យបរទេសលេបត្បាក់បាន អស់លោកឥឡូវនេះប្រទេសយើងពើប្រទេសនៅមហាគ្រោះថ្នាក់ជាថ្មីម្ដងទៀតហើយដោយប្រទេសមួយនៅជិតកម្ពុជាយើងគេបញ្ជូនកងទ័ពគេយ៉ាងធំជាងមុនដើម្បីធ្វើសញ្ជ័យច្បាំងដណ្ដើមយកមហាកំពង់ផែសមុទ្រព្រៃនគរពីយើងទៅវិញឲ្យទាន់តែបានពីព្រោះមុននេះសេនាប្រមុខធម្មៈ នឹងកងទ័ពដ៏អង់អាចក្លាហានបានវាយកងទ័ពបរទេសឆ្លៀនពៀនឲ្យវានេះជៀសចេញពីព្រៃនគរដែលគេធ្វើសញ្ជ័យបានក្នុងពេលមុនឥឡូវគេមិនសុខចិត្តចាញ់យើងទេគេឲ្យកងទ័ពគេមកវាយដណ្ដើមទីក្រុងនិងកំពង់ផែនៃសមុទ្រព្រៃនគររបស់ខ្មែរយើងយកទៅធ្វើជាទឹកដីរបស់ប្រទេសគេវិញខ្ញុំសូមលោកសេនាប្រមុខធម្មៈ ជាទីស្នេហានៃខ្ញុំប្រញាប់ប្រញាល់នាំទ័ពខ្មែរយើងយ៉ាងធំជាងមុនតើការពារព្រៃនគរកុំឲ្យបរទេសមានសត្រូវគេយកព្រៃនគរយើងទៅចូលក្នុងមិត្តភូមិគេសេនាប្រមុខធម្មៈជ្រាបហើយថាធ្វើការនៅរាជធានីយើងពុំមែនជាការចាំបាច់ទេគឺការពារព្រៃនគរទេដែលជាការចាំបាច់ហើយមានសារៈសំខាន់ជាងអ្វីៗដទៃទៀតទាំងអស់ ខ្ញុំតែងតាំងសេនាប្រមុខឧត្តមជាគ្រូបាជ័យនៃព្រះអង្គម្ចាស់ឥន្ទ្រាពុងបុត្រានៃខ្ញុំពីព្រោះគាត់មានអាយុច្រើនជាងគេហើយក្នុងឋានៈគាត់ជារដ្ឋមន្ត្រីនៃរាជវាំងគាត់នឹងឥន្ទ្រាពុងបុត្រានៃខ្ញុំអាចនៅជាប់ជិតស្និទ្ធនឹងគ្នាទាំងថ្ងៃទាំងយប់សេនាប្រមុខធម្មៈច្បាស់ជាមិនចរណែនប្រិយមិត្តនិងរៀមច្បងនៃលោកទេគឺសេនាប្រមុខឧត្តម
ប្រយ័ត្នទៀតជាកុសលបត្រីដល់ល្អប្រឹមប្រែងនៃសេនាប្រមុខធម្មៈគឺនាងកលយ៉ានដែលនៅក្នុងអនាគតមិនខ្លីប្រមាណទេខាងមុខនេះនឹងឧត្តមសេនីសីហាកូនប្រុសរបស់លោកសេនាប្រមុខឧត្តមដែលជាមេតបមានសេចក្តីក្លាហាននិងសមត្ថភាពកម្រិតធំណាស់ត្រូវរៀបអភិពិពាជាភារយានឹងស្វាមីខ្ញុំឱកាសដល់ល្អប្រសើរនេះខ្ញុំសូមឲ្យ សពសាធុការដល់សៃហានិងកលិយ៉ានសូមឲ្យស្គាល់តែសុភមង្គលសេរីសួស្តីត្រជាក់ត្រជុំចម្រុងចម្រើនរហូតតរៀងទៅក្នុងសភាពជាស្វាមីនិងភរិយា លោកសេនាប្រមុខឧត្តមខ្ញុំមិនកោតសរសើរលោកទេនៅពេលដែលទេវតាបានដឹកនាំព្រះរាជហឫទ័យប្រកាសរណាព្រះមហាក្សត្រព្រះអង្គជ្រើសរើសលោកឲ្យឡើងកាន់ឋានៈដ៏ខ្ពង់ខ្ពស់បំផុតជាគ្រូបាធ្យាយអប់រំព្រះអម្ចាស់ព្រះរាជទាយិនដែលក្នុងអនាគតកាលនឹងត្រូវសោយរាជ្យសម្បត្តិ ជាព្រះមហាក្សត្រនៃប្រជានាចក្រកម្ពុជាពីព្រោះកិត្តិយសកំពូលនេះគូនណាស់តែខ្ញុំទទួលត្បិតព្រះនគរតាំងតែពីឆ្នាំមុននោះបានរួចផុតពីកណ្ដាប់ដៃខ្មាំងវិលមកកាន់មាតុភូមិយើងវិញដោយសារតែមហាជ័យជំនះនៃខ្ញុំនិងកងទ័ពដែលខ្ញុំជាអគ្គមេបញ្ជាការ ប្អូនធម្មៈជាទីស្នេហាចូលប្អូនកំក្រោតខឹងអ្វីព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងនៃយើងត្រូវការជាចាំបាច់ជូនប្អូនដឹកនាំកងទ័ពជាតិយើងយ៉ាងធំទៅច្បាំងនឹងមហាប្រទេសជិតខាងដែលគេធ្វើបាបប្រជាជាតិប្រជារាស្ត្រយើង มันชุบโชหายเกเมียนมหิจตาทมสำบำนะคือเกจ้องเล็บกัมพูชียึงกาสร้อยสร้องอายุชีวิตมิตรภูมิยึงเจียกตับปกิจทมอภพดประกรณาประอังตุกปริจหาอัตติแต่เลอเสนาประมุกถ่อมแม่ ព្រះរាជាទុកបងឲ្យនៅក្នុងរាជវាំងពីព្រោះបងអាយុច្រើនជាងប្អូនកំឡាំងពលំនៃបងអន់ថយច្រើនជាងប្អូនច្រើនណាស់មិនអាចកាន់ដាវទៅប្រយុទ្ធនឹងមារសត្រូវបានខ្លាំងក្លាមានប្រសិទ្ធភាព ដោយប្អូនធម្មៈទេសេនាប្រមុខឧត្តមឯងអាយុ70ឆ្នាំទៅហើយតាមច្បាប់ប្រជានាចក្រកម្ពុជាមន្ត្រីអាយុប៉ុណ្ណឹងត្រូវចូលនិវត្តន៍ប៉ុន្តែប្រកាសរណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងព្រះអង្គប្រជាទីនលោកឯងនៅធ្វើជារដ្ឋមន្ត្រី ព្រះបរមរាជវាំងឥឡូវថែមពីលើនេះទៀតសេនាប្រមុខឧត្តមឯងបានទទួលកិត្តិយសមហាខ្ពង់ខ្ពស់បំផុតគឺបានធ្វើជាគ្រូបាធ្យាយ
ອ້າບໍລົມພະອົມມະຈາອັນຕະຣາປົງປະນິຕິຍິດລູກອໍດໍາອ້າຍຈາຈຸລີໃຫ້ວົງເວງວົງວົນຣີອ້າຍຂ້ອຍໄວ້ນີ້ມີກຳລັງປູແລງປະຍາວຽງໄວກັດຊານຸພິມກັດຕະກົນໂຍທຽທົມເທງຈຶ່ງລູກອ້າຍຊງາຍນະ ถ่อมแม่ไอ้คลายตึกจิมนุษย์กองกายโหกำรัดเฮ้ยไอ้เฮียนบรรทบบังอับบรรเทียบบรรเทาอั้งเนิ่มมุกอ้อลูกรัฐมนตรีได้จิมมิดจุบวงมุกโกนอั้งคืออดดอมสนัยเสียหาได้ในครองอนาคตดอกคลีข่าวมุกนี่หนึ่งเรียบอาปีปีปีจมวยเนียงก้อนไหลยานโกนใส่อั้งนั่งจุบวงมุกวาระสนัยไอ้เพื่อใด ได้จะอ้องกระเดะในพระมหากษัตริย์ไอ้เห็นตุกไอ้จีตัดจ้าวงเวงวงวอนผมมีสมัติเพียบกัจฉานุเพียบกัตตะกุลเตเห็นโดยไอ้หายมันกูพระมหากษัตริย์เปล่าเปรียจเตียนดอลไอ้เนอมหากัตตะยกของปูอย่างนี้ซ้อถ่อมแม่โจไอ้กลมชกุดบนชกุดอำนาจ ให้งงงึดดอยเป็นมหาจิตตาโคตรพรมแดนอย่างนึงกันเจ้าดำอันนึงมันอนุญาตไอ้เอ็งเพื่อทวายเปรียมหาสัตว์เปรียองอ้อตกปริจหาตีจมโปอันต่อแต่หมกตีดดอยกระจายเจ้าอันท่ามีนมหาจิตตาขมิ้นปรุ่มแดนอันทนทรมนึงกระจายได้จินเนกก็กายขนมปริจเวง ต่อติดเฮ้ยตัวไปอันยาการจักรเพลิงนี่จ้าเอ้ยอ๋อประปุ่นเจ้าอมจ่าเอ้ยอ๋อประกาศรุ่นนะ เจ้าอมจ่าชีวิตเลือดทบองเอ๋อหายเอาไว้บ้านเจ้าในขนมยุกสมัยได้ตูลเปรอะบังกงจีขยุ่งจัดบรรจงในเปรสกะกรรมอมราชีตเมตโตโพตรตตูลในกาขาดบังกติโยระบักลุนอ้อขลุนตูลเปรอะบังกงจีขยุ่ง บ้านต่อสู้วีขมังศัตรูในกัมพูชียกใจจมเนี่ยจรันดองมาเฮยมุ่นหนึ่งตรึงแล้วบังยุตปุลไขมระภูมินหนึ่งกระสุนกาเปียจีดโจลมาบัมระในขนมเปรอะบรมเรจเวียงโรงจำเปิดได้ตรึง โจดีบอดโกนเปรอะกะรุณาเจ้าอมจ่าชีวิตเลือดทบองในยืงเปรอะอ่องบ้านเปลี่ยนประดาวยืงท่าไอ้กระจีดเมตตพูมเมียนดำไหลทมเจียงชีวิตยืงเต่าตีดให้กติยุในยืงมันเนี่ยมันเนี่ย มีดำไหลถมนะได้ยิงเตอร์ตะกาปีโดยยิงกาปีไอกริจิตยิงจังนี่ทั้งไงนี่เอปุกโดยโกนบานเคยบานลือสรับเฮยเตอร์เซนาประมุกทอมแม่ประมาทกาเตียนเอปุก ได้เจริญฉบองหายเจียมหามดในกอดได้สละลังกอดโดยจะโอนมังการจังกอดจรณานึงเอาปกหัวหายโรหดดอกเถ้าอ้อยเอาปกบัดบองในกติยุอ้อขนงเรืองดอกทวนทวบผ่อนนี้สมดัชสวามิแพะในยุรมันตรีได้เปรียมหากษัตริย์ยิงบานประกุล
នៅភារកិច្ចតំណាងព្រះអង្គបើប្រជារាជាកូនចៅព្រះអង្គមានការចំនួនឆ្លោះគ្នាសម្ដេចស្វាមីភក្ត្រនាយករដ្ឋមន្ត្រីលោកមានអំណាចនិងកាតព្វកិច្ចផ្ដល់នូវយុត្តិធម៌ជូនពលរដ្ឋណាដែលបានទទួលនូវការអាម៉ាស់ឬទុកលំបាកឬអយុត្តិធម៌អំពីមនុស្ស ឬពពួកណាមួយកូនឯងជាអិស្រៈជនមេរុដែលមានសេចក្តីអង្អាចក្លាហានហើយស្រឡាញ់កិត្តិយសជួឯងទៅសុំពីឯឧត្តមស្វាមីភក្ត្រនឹងការអនុញ្ញាតប្រយុទ្ធដោយអាវុធដាវនិងសេនាប្រមុខធម្មៈដែលបានធ្វើឲ្យឪពុកបាត់បង់នូវកិត្តិយសអស់ទៅកូន ខ្ញុំសូមលោកសេនាប្រមុខធម្មៈអញ្ជើញទៅសុំទោសរៀមច្បងនៃលោកគឺលោកសេនាប្រមុខឧត្តម ខ្ញុំមិនត្រូវការទៅសុំទោសតាឧត្តមនោះទេ អោលោកឪពុកជាទីសក្ការៈអើយខ្ញុំពុំមែនជាមនុស្សកំសត់ហើយខ្លាចស្លាប់នោះទេគ្រប់កលៈទេសៈទាំងអស់ខ្ញុំរមែងធ្វើពលីកម្មទាំងអស់ក្នុងការបម្រើនិងការពារព្រះមហាក្សត្រជាតិនិងមាតុភូមិចំពោះលោកសេនាប្រមុខធម្មៈទោះបីជាលោកមានថ្វីដៃពូកែក្នុងការប្រយុទ្ធដោយប្រើដាវយ៉ាងណាក្តី ក៏ខ្ញុំពុំខ្លាចគាត់ទេបើត្រូវប្រយុទ្ធនឹងគាត់តែលោកឪពុកមាននឹកគិតទៅដល់នាងកល្យាណឬទេដែលជានារីស្លូតត្រង់ណាស់ហើយដែលលោកឪពុកធ្លាប់តែឧបត្ថម្ភស្រឡាញ់ឋានៈថ្នមដូចជាកូនបង្កើតនាងកល្យាណនឹងមានអនាគតខ្មៅងងឹតបើសេនាប្រមុខធម្មៈឬខ្លួនខ្ញុំត្រូវអស់ជីវិតទៅនោះ កល្យាណជានារីមានមនោសញ្ចេតនាខ្ពង់ខ្ពស់ណាស់បើកូនឯងមិនព្រមប្រយុទ្ធតទៅនឹងឪពុកគេទេគេអស់សន្មត់ថាឯងជាបរោះក្លាហានហើយហើយគេច្បាស់ជាមើលងាយឯងពីព្រោះឯងមិនព្រមប្រយុទ្ធដើម្បីស្រោចស្រង់កិត្តិយសរបស់ឪពុកបង្កើតនៃឯង លោកមីខ្ញុំជឿជាក់ថាលោកមី
ជាទីគោរពយល់ស្របនឹងខ្ញុំដោយឥឡូវនេះខ្ញុំសូមលោកមីព្រះមេត្តាឲ្យខ្ញុំធ្វើធន់ថាយុទ្ធដោយដាវជាមួយលោកមីក្មួយសីហាមីយល់ព្រមមកឯងប្រយុទ្ធតតួនឹងមីកសិនសាស័យរបស់មីគឺឯងអត់ដំរដ្ឋមន្ត្រីក្រសួងយុតិធធនិងឯងអត់ដំរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្ម ចូលឯងជ្រើសរើសកសិនសាស័យឯងទៅលោកមីកសិនសាស័យនៃខ្ញុំគឺមិត្តជិតស្និទ្ធនៃខ្ញុំវិរៈសនីឯងភក្តីអង្គរៈម្នាក់នៃព្រះមហាក្សត្រដែលនៅក្នុងទីនេះនិងវិរៈសនីឯងវុឌ្ឍនេះទីហ៊ានម្នាក់នៅក្នុងកងទ័ពដែលមានខ្ញុំជាមេបញ្ជាការល្អ ក្មួយឯងអាយុ 36 ឆ្នាំរីឯមីវិញអាយុ50ឆ្នាំក្មួយឯងជាមេតបមានថ្វីដៃចំណានណាស់តែចូលឯងកុំប្រមាថមើងងាយតាថមមាកអញសោកស្ដាយណាស់ពីព្រោះឯងច្បាស់ជាមានលទ្ធភាពធ្វើឲ្យឯងបញ្ចប់ជីវិតដោយនៅក្មេងខ្ចីនៅឡើយ ពុំគួរអាយុខ្លីយ៉ាងនឹងសោះលោកមីចូលលោកមីកំភ្លេចថាខ្ញុំមានកម្លាំងពលំច្រើនជាងលោកមីហើយម្យ៉ាងទៀតខ្ញុំក៏ចេះប្រយុទ្ធដោយដើរមិនអន់ជាងលោកមីទេណាចុះយើងសូមប្រអិនប្រព្រំទេវតាដែលគង់នៅលើមេឃ លោកសម្រេចតាមគតិយុត្តិធម៌អំពីវាសនានៃលោកមីនិងវាសនានៃខ្លួនខ្ញុំព្រះមហាក្សត្រដែលព្រះអង្គជាព្រះបិតាជាតិបានព្រះរាជអង្ការជាញយញយថាវត្ថុស័ក្តិសិទ្ធិគង់នៅលើមេឃលោកមានមហិទ្ធិឫទ្ធិសម្រេចប្រោះប្រទានយុត្តិធម៌ដល់មនុស្សល្អនិងមនុស្សស្លូតត្រង់ ក្នុងព្រះបរមនាមនៃព្រះមហាក្សត្រជាអមចាស់ជីវិតនៅថ្បូងនៃយើងខ្ញុំនាយករដ្ឋមន្ត្រីនីរិរដ្ឋាភិបាលសម្រេចថាលោកសេនាប្រមុខធម្មៈនិងលោកឧត្តមសេនីយ៍សិហាត្រូវប្រយុទ្ធតតួនឹងគ្នាក្នុងពេលព្រឹកម៉ោង 10នាថ្ងៃស្អែកនេះខ្ញុំ ខ្ញុំមិនត្រូវការពេទ្យទេខ្ញុំរបួសធ្ងន់ណាស់ខ្ញុំបន្តិចទៀតខ្ញុំនឹងស្លាប់ហើយក្មួយសីហាឯងមកជិតមី
Sôm lục mía chết tì cổ rộng. Bà mẹ ta áp hay tốt chung phong. Sài hà. Anh bố miên cầm hoa vây tì. Mía tết đại miên cầm hoa. Ốt bình mía tơ. Miên ta anh tì. Đã ách do chơi châm nẹ lờ mía sật trừ. Chết dương. Cái nông cá đất nọ. Còn cho tôi bố khai mà nạp phụ mình. Vì khám hằng, cầm ai kê dô bệnh nha cô. Nâng cầm bà chìa cầm bì khám ai dương bàn. Có lời giản, chôl anh ta tuôn vì luồng ta. Nơi xa mà nạ túc, chôl can mô rà nạ túc cho mùi nâng ai. Xong bệnh đã chết, đông con lời ta bông. Khá nhìn mất chá. Lọc cho rau cao nha. Còn bà bàn này bà ông. Đàm bây bình nhìn là khăn này lọc ở bốc nha mặt cha. Cứ ai chạp đâm sẽ nà bà mục thông mẹ. Bàn tự tù ông bì bà cả rà nà này chưa tệ thô. Bì bà rốt lọc ở đâm sẽ này say hà. Đói xa ấp bốc lột chạc đọt. Bạn xâm lập bệnh đạc nhằm chạc giang xa hai. Bệ ông ơi. Bệnh đạc này nhằm chạc. Bạn bông ra là ông thù lý bệnh bạc. Đói xa mọt xa mạng chi tì bông phốt. Hai bạn nằm một thoái bệnh mà hạc sát. Nâng mà hạc chọc chơi châm nè. Châm nôn chẳng nè. Con dựa tập bộ khai mà rạ phụ mình. Bê khám ăn sát trái tiền lại. Ba kê chân. Lẹp trọ bạ tạch đầy. Này bê rê chi nà chạc Campuchia. Bê đăng khá nhầm chạc. Chi vi rẹ bà rọc thông bông phốt. Nước nâng ra chạc bà ông. Mẹ sát trái màu bị tướp xên xên. Bông ách nè xê nà bà mục thông mẹ bà nông tì. Bà chạc kà bìa. Này bà rịt bà lăng, ai kỳ rịt. Nâng bò ra nạ thịp tật đầy, này Campuchia. Càng lộc ở bốc này khá nhầm chá, mên chì vật này lại. Lộc thọp tay này dây bạc khá nhầm chá tha. Lộc thoai chì vật. Châm bò là ông thư lê bà rạp bà. Ây lời. Lộc say hà. Đọ hốt chì vật. Lộc xe nà bà mục thông mẹ tới hai. Ta mẹ nè nà. Chùm nó gọt bàn. Khăn ông ca. Tập tờ. Vì tha nè dung. Này bà tế chất chai. Đã cho chất chlín bên. Bà tế Campuchia. Cập tế tì. Mẹn lọc xây hà. Rư ở đâm xây này mùi nà. Tiết nốt tê. Đã là ai chẳng. Mẹ sạch trời này Campuchia bàn. Xong bà đã chạy đông con lê tà bông. Nhưng mà chạy. Xong bà ông bà bà rơi chết tiền. Chết tiết thôi. Đã là vì nhìn là khăn này ai ở đâm xây nà bà mộc thông mẹ phong. Đã tớ lột xây hà. Giang ngôn bông phót. Xây hà. Ta ai miên biếp bây giờ vậy tí. Chưa chậm lại trong bố niên con là gián. Xông bệnh đại trẻ. Đâm con lời thật bồ. Tu bệnh bằng cùng. Chiếc chồng. Nơi cầu bệnh bản. Nơi bệnh ổng. Sống bà kẻ rà nà, bà rịt mì ta. Thưa tu, tu bà bằng cung chìa chông. Tam sóc bà rịt hà rà tê. Tu bà bằng cung chìa chông.
bạn bằng quốc ai xây hà tự prayut tỏ tua nâng lô xe nạ pramuk thuộm mẹ xôm là ông thu lý bạc bạc đã toàn là cầm dạng thân ngôn mà lực luôn tu bạc bằng cung chì khá nhộm cho tu bạc bằng cung chì khá nhộm chắc chú riêng nạ tự hỡi phụm ách nợ bạm ra bạc ông đòi chốt chế bàn tế xôm bạc ông bạc rịch mê ta tục chi vật ព្រះបរិជិតទៀនសីហាដើម្បីនៅបំរើព្រះអង្គនឹងការពារទឹកដីថ្វាយព្រះអង្គសម្ដេចនាយករដ្ឋមន្ត្រីមានព្រឹត្តិការណ៍ដ៏ធ្ងន់ធ្ងរអ្វីទៅបានជាលោករដ្ឋមកក្រាបថ្វាយបង្គំខ្ញុំដោយដង្ហក់និងស្លើស្លាំងយ៉ាងហ្នឹងសូមព្រះរាជាដំកល់លើត្បូងប្រទេសជិតខាង គេវាយកព្រៃនគរទៅខាងគេជាថ្មីម្ដងទៀតហើយលោកអភិបាលក្រុងព្រៃនគរនិងកងទ័ពខ្មែរយើងការពារព្រៃនគរទទួលនៅបរាជ័យស្លាប់អស់ទៅហើយដោយបរទេសខ្មាំងសត្រូវគេពិឃាតព្រៃនគរជាកំពង់ផែមានសារៈសំខាន់បំផុតជាពិសេស ក្នុងវិស័យយុទ្ធសាស្ត្រនិងសេដ្ឋកិច្ចចំពោះប្រទេសជាតិកម្ពុជាយើងមហាប្រទេសជិតខាងកម្ពុជាយើងគេសម្រេចថាត្រូវតែលៀបកម្ពុជាក្រោមមានព្រះនគរជាដើមឥឡូវលោកសេនាប្រមុខធម្មៈទទួលអនិច្ចកម្មទៅហើយតើមានឧត្តមសេនីយ៍ណាដែលអាចបន្តពីឯកឧត្តមធម្មៈបានដោយមានវីរភាពនិងសមត្ថភាពគ្រប់គ្រាន់ ដើម្បីរៀបចំកងទ័ពធំហើយទៅច្បាំងនៅកម្ពុជាក្រោមដើម្បីរំដោះព្រះនគរជាដើមក៏ដល់ថ្លៃវិសេសសីហាឯងបានធ្វើឲ្យឯងបានបងនៅមេតបខ្លាំងពូកែជាងគេគឺសេនាប្រមុខធម្មៈឯងទទួលខុសត្រូវពេញទីចំពោះការបាត់បង់វរៈបរិសុទ្ធមានតម្លៃយោធាដ៏ខ្ពង់ខ្ពស់បំផុតដូច្នេះ ខ្ញុំត្រូវតែបញ្ជូនឯងនឹងទីហ៊ានទាំងអស់ដែលឯងបានបង្ហាត់បង្ហាញទៅព្រេងនគរដើម្បីធ្វើសង្គ្រាមវាមានសត្រូវនៃជាតិយើងឲ្យទាល់តែបរទេសនោះចាក់ចេញពីព្រេងនគរជាស្ថាពរខ្ញុំជឿជាក់ថាសីហាច្បាស់ជាសុខចិត្តស្លាប់នៅសមរភូមិបើច្បាំងមិនឈ្នះមាសត្រូវ គឺរំដោះព្រៃនគរមិនបានសីហាចូលឯងសំពះលាពុកឯងព្រមទាំងទៅលានាងកល្យាឲ្យព្រះមហាក្សត្រជាទីសក្ការៈនិងស្រឡាញ់ជាងជីវិតនៃទូព្រះបង្គំជាខ្ញុំលោកអង្គធូលីព្រះបាទប្រុសព្រះរាជទាននៅមហាកិត្តិយស នឹងមហាសុភមង្គលធំបំផុតនៅក្នុងជីវភាពទូព្រះបង្គំជាខ្ញុំនេះទូព្រះបង្គំជាខ្ញុំសូមក្រាបទូលព្រះករុណាថ្លៃវិសេសថាទូព្រះបង្គំជាខ្ញុំសុខចិត្តទទួលអនិច្ចកម្មបើកាលណាហើយវាស្រត្រូវពុំមានជ័យជំនះរំដោះព្រៃនគរពុំបានដោយព្រះរាជបំណងដ៏ថ្លៃថ្លាត្រឹមត្រូវបំផុត អព្រះមហាក្សត្រជាអមចាស់ជីវិតតំកល់លើត្បូងជាទីស្នេហាសក្ការៈដ៏ជ្រាលជ្រៅបំផុតការឆ្វេងយល់ដ៏ភ្លឺស្វាងកតិបណ្ឌិតសប្បុរសធម៌នៃព្រះអង្គផ្ដល់ដល់ទូព្រះបង្គំជាខ្ញុំនៅមហាសុភមង្គលនិងមហាមោទនភាព រកអ្វីប្រៀបពំបាន
ឯងសំរុំល្អណាស់និងស្នងពីឪពុកឯងនិងលោកសេនាប្រមុខធំនេះខ្ញុំតែងតាំងឯងជាអគ្គនាយកពេញលក្ខណៈច្បាប់នៃកងយុទ្ធពលខេមរៈភូមិន្ទរាជាណាចក្រកម្ពុជាឯងមានស្នាដៃសម្បើមណាស់មានមហាជោគជ័យរំដោះប្រេងនគររួចពីក្រញាំដៃនៃប្រទេសធំដែលគេជាខ្មាំងសត្រូវយើងគេចង់តែលេបត្របាក់កម្ពុជា សៃហាឯងបានរំដោះប្រេងនគររួចហើយតែឯងនៅសល់កតបកិច្ចមួយទៀតដែលឯងត្រូវបំពេញចូលឯងទៅផ្ទះនាងកល្យាណដើម្បីសុំឲ្យគេលើកលែងទោសឲ្យឯងផងដែលឯងបានប្រយុទ្ធតតួនឹងឪពុកគេទាល់តែឯងអាដាមធំមាក់ស្លាប់ពិតមែនហើយថាឯងពុំមានកំហុសអ្វីទេក្នុងមរណភាពនៃសេនាប្រមុខធំមាក់តែឯង ត្រូវខិតខំថ្នាក់ថ្នមនាងកល្យាណដែលជាស្ត្រីមានគណិតមយាទល្អណាស់ហើយឥឡូវនៅតែម្នាក់ឯង
ำเปรียมดายนังเอปุ้งนิรินิมวยนิมวยบรอปิบาตีถาปฏิกรรมเกี่ยงโดยมดได้โดยฉะนั้นขยมกรอนแต่อ้อยปอไอเอาไปเปิดเตี้ยแต่พอบสำนางขยมสมออกคนเลี้ยงจีอันไหนกับปากกาได้เมตตาตะตุลขยมในขนมเตี้ยดาวขนมอัตจักรขยมเมียนเกตยุหนึ่งพอบสำนางบ้านเมาจีหยิกย้อมดามใบบำเพ็ญเกี่ยวแหวกันจุ่มปูใบดาหนึ่งเมียดานิ่งมุนเปได้โลกจุ่มติวตะตุลอนิจกรรมได้โรคกีปีนเป็นนี่ขยมสมอาลมโตสมเลียงอภัยโตขยมดันเบียนกับหอทงุนบ่มพอดด้อยบังกอมรณะพิบใบดาดอดดงอดดำบ่มพอดในเลียงใบดาจิตติสการะในเลียงมุนหนึ่งโลกสกุลโลกบ้านเปรอะเมตตาเลือกแรงตัวขยมโดยเอาปกมันประกันโตจุ่มปวกกอนเลียงกาลยานขยมกรุบสลายเลียงจีอันติปารมาลูตราขยมสลับขยมเนยแต่สนหานเลียงจีดาราขมิ้นเนรีนามวยเจ็บเตะได้ขยมสนหาขนมธนาขยมจีเนสนหาจีขยมสมจุนโลกได้สกใดการซาซาได้โลกมิ้นจบใจเลิมมีสตรีขนมกาประยุทธ์รำดอกไพรนกอตายวิญญาณคันในโลกอปกขยมจะบาดชีมันสกอลซอกสบายละหายขนมจัดนุตีบากันนาหายขมีแนะนางสังสักจุนโลกได้วีประหารโลกใส่หาบาดบันสำลับโลกอดดำสนัยใส่หาขยมส้มจำรีทาขยมเจริญไพรยมิตรดัสมาตรังในโลกกือบระสนัยไอแพะกระไดดำใบประยุทธ์ตาตัวนังโลกแพะกระไดกวาดเมินจัดสนาหาจำปูขยมเจียวเยี่ยนามหายตายมันตะเพียบประเวียงกวาดนังโลกใส่หามันอันยานไอกวาดดันดังขยมบ้านขยมจิตเพริยกอดไอ้เลยกาดาโลกใส่หาบ้านสำหรับอปกขยมอันยานกอดปรับขยมไอ้ดังจะบ้านในมโนสัญเจตนาระบอกกอดจำปกคลุนขยมขยมสงทัวตามบ่มนองนี้กึกขยมพร้อมประยุทธ์ต่อตัวโดยดาวจิ๋มวยนึงวิริยสนัยไอแพะกระไดดาวจิ๋มประยมในขยมขยมดังจิ๋มยูมาหายถาแพะกระไดสนัยหันเลี้ยงดอยจีจืดบำพอนตายปุ่มเฮียนโจดดังเลี้ยงดำใบอับปีปีปีบ้านจิ๋มแพะระยีปีประกอบกรุบสลายขยมปุ่มไอกบขยมบานลายไอเหล่านี้ตีนก้อนเนื้อใต้กรุบสลายขยมใต้จิกะระในยักษ์น้องปีศาจระบักก้อนได้เตร่ตร่ตรงกิตยุระบักไออุดดำโลกเสนาประมุกทอมแม่ขยมสมเลียงอันยัดไอขยมดอกทอยคลุ้นตบแตกวิ่งดำใบจูบสันตันีจิ้มมวยนมัดแพะกระดัยอัมพีท่อนทะยุดยืนแพะกระดัยจิ้มเวทีหินเหมือนแหน่ได้ปุกกายประยุทธ์ได้ดาวปุ่นปีนะก้อนไอหนึ่งทั่วอขยมออกชีวิตเติบบานโดยฉะนั้นมนุษย์ชมอชีวิตเตชมสมเลียงกัลยาณจีบจ่อถาประหดดอลดังหามจงกร้อยในชมชมเนื้อเตสนาหานเลียงกัลยาณ
ដោយគ្មានចិត្តវិវេសោះឡើយប្រិយមិត្តភក្តីខ្ញុំពុំមានការអន់ចិត្តទេដែលប្អូនសូមប្រយុទ្ធតទល់នឹងខ្ញុំប្រិយមិត្តធ្វើត្រូវណាស់ក្នុងករណីយកិច្ចគោរពសំណុំពរនាងកល្យាណយើងទាំងពីរនាក់នៅស្រឡាញ់គ្នាដដែលដូច្នេះការដែលយើងប្រយុទ្ធតទល់នេះគឺមិនធ្វើដោយទោសៈសម្អប់នោះទេពិតមែនហើយថាយើងប្រយុទ្ធនេះត្រូវតែខិតខំឲ្យអស់ពីកម្លាំងកាយគឺគ្មានការយោគយល់គ្នាទេអំពីពេលចប់វិញព្រះករុណាព្រះមហាក្សត្រនៃយើងទ្រង់សពព្រះរាជហឫទ័យមានព្រះរាជអង្ការថាមេឃលោកសម្រេចអំពីវាសនាការស្លាប់រស់នៃមនុស្សនិមួយនិមួយលបងលុះត្រាតែខ្ញុំអស់ជីវិតទៅខ្ញុំនៅតែស្រឡាញ់ហើយកោតស្ញប់ស្ញែងឧត្តមសេនីយ៍សីហាដដែលអញ្ចឹងក្នុងការប្រយុទ្ធនឹងលបងនេះដោយសារនាងកល្យាណសូមឲ្យខ្ញុំធ្វើទោះបីខ្ញុំខិតខំតទល់នឹងលបងយ៉ាងណាក្តីក៏ខ្ញុំច្បាស់ជាចាញ់លោកឧត្តមសេនីយ៍សីហាដែលជាវរៈបរោះខ្លាំងពូកែជាងគិតទាំងអស់នៅក្នុងប្រទេសយើងនេះតែមុននឹងខ្ញុំស្លាប់ទៅខ្ញុំសូមជម្រាបលោកបងថាខ្ញុំក៏មានសេចក្តីស្នេហាដ៏ជ្រាលជ្រៅបំផុតចំពោះនាងកល្យាណដែរការដែលខ្ញុំមិនហ៊ានចូលដណ្ដឹងនាងនៅពេលដែលមាតាបិតានាងនៅមានជីវិតនៅឡើយនោះគឺមកពីខ្ញុំត្រូវតែជូនលោកបងសីហាបានអាពាហ៍ពិពាហ៍ជាមួយនឹងនាងចោះខ្ញុំដឹងច្បាស់ណាស់ថានាងកល្យាណស្នេហាតែបងសីហាទេពុំមានក្តីប៉ែតទៅចំពោះខ្ញុំទេហើយគ្រាន់តែគួសមនឹងខ្ញុំប៉ុណ្ណឹងដូច្នេះទោះបីមេឃលោកប្រទានខ្ញុំមានជ័យជំនះលើលបងក្តីក៏ចិត្តនាងកល្យាណនៅតែជាប់ជានិច្ចនឹងលបងវាសនានៃខ្ញុំគឺត្រូវតែចាញ់បងសីហាដរាបទាំងលើវិស័យយោធាទាំងលើវិស័យស្នេហាចូលអូនភក្តីប្រិយមិត្តកុំនិយាយយ៉ាងហ្នឹងកល្យាណគេអស់ស្រឡាញ់ខ្ញុំទៅហើយផ្ទុយទៅវិញគេស្អប់ខ្ញុំជាអតិបរមាប្អូនភក្តីសំរុំណាស់ធ្វើជាស្វាមីនៃនាងប្អូនជាទីស្រឡាញ់ខ្ញុំសូមជូនពរឲ្យមានភពសំណាងHmph!
លោកដំសនេសីហាខ្ញុំសូមបងលោកដែលជាប្រិមិត្តមេត្តាកុំទុកឲ្យខ្ញុំរស់រៀនមានជីវិតតទៅទៀតសូមបងសម្លាប់ខ្ញុំភ្លាមទៅពីព្រោះខ្ញុំនៅរស់ឱកាសហើយដោយបានពើប្រទះនៅការអាម៉ាស់មុខធំបំផុតខ្ញុំពុំមិនតែទទួលបរាជ័យទេថែមទាំងអ្នកប្រយុទ្ធតទួលនឹងខ្ញុំមិនខ្ចីសម្លាប់ខ្ញុំទៀតផង ការនឹងខ្ញុំបែបនេះធ្វើឲ្យខ្ញុំខ្មាស់យិនយ៉ាងធ្ងន់ធ្ងរគ្មានព្រំដែនចំពោះអ្នកផងទាំងពួងអូនភក្តីជាទីស្រឡាញ់ដ៏ជ្រាលជ្រៅនេះបងខ្ញុំសូមអ្នកកុំស្លាប់ដោយស្នេហាស្ត្រីម្នាក់អញ្ចឹងព្រះមហាក្សត្រជើងលោកត្រូវការពុនពេកណាស់មេតិហ៊ានមានសេចក្តីក្លាហានយ៉ាងវរៈស្នេហ៍ឯភក្តី ចូលប្រិយមិត្តថ្វាយជីវិតនិងបូជាជីវិតជូនមិត្តភូមិកម្ពុជាយើងវិញបើអូនចង់ស្លាប់អូនត្រូវតែប្រញាប់ប្រញាល់ទៅច្បាំងនិងបរទេសមានសត្រូវដែលគេឈ្លានពានកម្ពុជាគ្មានឈប់ឈរបំណងនៃមហាប្រទេសពីរនៃជាតិកម្ពុជាយើងគឺមិនលះបង់ការលើកត្របាក់ទឹកដីដ៏ពិសិដ្ឋរបស់ដូនតាយើងទេ ដូច្នេះកិត្តិយសធំបំផុតរបស់វិរៈសេនីយ៍អាចភក្តីនិងគ្រួសារនៃលោកទាំងមូលគឺនៅត្រង់ការបូជាជីវិតរបស់លោកសុខចិត្តស្លាប់ឲ្យតែមានតភូមិខ្មែរយើងរស់ទាំងនាងកលជានទាំងគ្រួសារនៃប្រិយមិត្តនិងមានមោទនភាពដោយវិរៈសេនីយ៍អាចភក្តីស្លាប់ជាវិរៈបរោះ ក្នុងការការពារកម្ពុជាក្រោមជាពិសេសប្រៃនគរជាដើមបងសីហាបងមានប្រសាសន៍ក្រើនរំលឹកដាស់សតិសម្បញ្ញៈខ្ញុំឲ្យជៀសវាងនៃការស្លាប់ដោយគ្មានកិត្តិយសហើយគ្មានប្រយោជន៍អីបន្តិចបន្តួចសោះចំពោះប្រទេសជាតិនៃយើងដូច្នេះខ្ញុំសូមជម្រាបលាហើយដើម្បីទៅក្រាបថ្វាយបង្គំព្រះករុណា ព្រះមហាក្សត្រជាទីសក្ការៈបំផុតនៃយើងសូមព្រះអង្គព្រះរាជមេត្តាបញ្ជូនខ្លួនខ្ញុំទៅសមរភូមិភ្លាមដើម្បីច្បាំងនឹងមានស្ត្រីនៃកម្ពុជាកល្យាណចៅជាទីស្រឡាញ់នៃលួងតាឯងបានធ្វើឲ្យឯងមានបញ្ហាច្រើន មានទុកព្រួយច្រើនដោយឯងស្រីឃ្លានជាពុនពេកនៅការសងសឹកនិងសីហាដើម្បីជួនវិញ្ញាណក្ខន្ធនៃឯអាដាមធម្មៈឪពុកឯងលោកបានស្ងប់ចិត្តគំនិតក្នុងបរលោកហើយអញ្ជើញទៅកាន់សុគតិភពដូច្នេះឯងធ្វើឲ្យវិរៈសេនីយ៍ឯភក្តីបាក់មុខដោយប្រយុទ្ធតទួលនឹងឯអាដាមសេនីយ៍សីហាទទួលបរាជ័យ ហើយភក្តីដើម្បីមានមុខមាត់នឹងទទួលកិត្តិយសឡើងវិញត្រូវទៅសមរភូមិច្បាំងនឹងមានសត្រូវហើយបូជាជីវិតខ្លួនក្នុងការតស៊ូចំពោះមានសត្រូវកុំឲ្យគេលេបត្របាក់កម្ពុជាក្រោមកល្យាណចូលឯងឈប់តាមសងសឹកសីហាទៅមានភាសិតមួយបានចែងថា បើនារីមិនចេញរឹកពីឲ្យគេឃើញថាខ្លួនឯងស្អប់បរោះមួយជាអតិបរមាមិនសុខចិត្តមិនសុខកាយទេបើបរោះនោះមិនស្លាប់ប្រែមកថានារីនោះស្នេហាបរោះនោះដោយក្តីជ្រាលជ្រៅពុនពេកក្នុងហារតីខ្លួនកល្យាណចូលឯងអនុញ្ញាតឲ្យពេលវេលាប្រមាណខែខាងមុខនេះជួយធ្វើឲ្យរបួសក្នុងចិត្តគំនិតឯងបានជាសះស្បើយរបួសដែលមានដោយសារមរណភាព នៃឪពុកជាទីស្រឡាញ់សក្ការៈបំផុតនៃឯងឯងសពថ្ងៃជាស្រីក្រមុំហើយកំព្រានៅតែម្នាក់ឯងអត់ឪពុក
ອັດມະໄດອ້າຍມີອາຍຸ21ឆ្នាំហើយគឺជាមនុស្សពេញវ័យតាមច្បាប់បរិជ្ញាអ្នកចាក់កម្ពុជាអ້າຍមានសិទ្ធិរៀបចំវាសនារបស់ខ្លួនដោយខ្លួនឯងលោកតាពុំចូលជ្រៀតជ្រែកក្នុងរឿងផ្ទាល់ខ្លួននៃឯងទេតែលោកតាគ្រាន់តែឲ្យយោបល់ថាក្នុងពេលដែលចាប់កាន់ទុកឯងគួរតែមានប្តីស្រីដែលគេជាមនុស្សល្អ សូមព្រះតេជះបំកល់លទ្ធបងខ្ញុំម្ចាស់សូមព្រះករុណាជាទីសក្ការៈទ្រង់ព្រះរាជមេត្តាលើកលែងទោសប្រោសព្រះរាជទានខ្ញុំម្ចាស់នៅក្រោមល្អងធូលីព្រះបាទផងខ្ញុំម្ចាស់មានកំហុសដ៏ធ្ងន់ណាស់ចំពោះព្រះជាស្តាបារមីនៃព្រះអង្គអំពីស្វាមី ដល់ខ្ញុំម្ចាស់ត្រូវមានខ្ញុំម្ចាស់ព្រមអំពីពីពីជាមួយនឹងបរោះត្រឹមត្រូវណាដល់ព្រះករុណាព្រះរាជទានជ្រះរើសប្រោសព្រះរាជទានដល់ខ្ញុំម្ចាស់កល្យាណលោកតារំភើបហារតិណាស់ក្រោយពេលបានស្ដាប់ពាក្យពេចន៍ដ៏ល្អប្រពៃនៃឯង វិញ្ញាណខណ្ឌនៃឯកឧត្តមសេនាប្រមុខធម្មៈនិងមេដាឯងនៅក្នុងសុគតិភពហើយនៅលើដីនេះប្រជាជាតិរាជខ្មែរច្បាស់ជាមានមោទនភាពខ្ពស់ចំពោះឯងដែលជានារីមានតម្លៃសិលធម៌មានគុណធម៌និងកតិបណ្ឌិតជាគំរូហើយជាកិត្តិយសនៃសាសនាជាតិខ្មែរយើងកល្យាណលោកតាអរគុណឯងណាស់ ដែលព្រមអំពីពិភាជាមួយនឹងបរិស្ថានថ្មីម្នាក់ដែលលោកតានឹងជ្រើសរើសដើម្បីស្រឡាញ់ឋានៈថ្នមគំពីឯងក្នុងឋានៈជាស្វាមីឯងលោកតានឹងធ្វើជាអធិបតីនៃពិធីបុណ្យអាពាហ៍ពិពាហ៍នេះហើយប្រសិទ្ធពរគូស្រករនេះ